Bon, puis c'est. កូនខ្លាខ្ញុំអត់មានពេលអត់មានលុយសោកប្រាក់ទៀតកន្លងសោកសោកចូល4 5ដងថ្ងៃសាងពីបញ្ញាឯកទូតព្រៃបាទបញ្ចុះបញ្ញាក្អែកពិសេសកូនខ្លាខ្ញុំសេចក្ដុំThank you.